អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel KH Money Online អូខេថ្ងៃនេះខ្ញុំមានកម្មវិធីថ្មីដែលចង់ចែកមេលពុកម៉ែបងប្អូនទាំងគ្នាកម្មវិធីនេះគឺកម្មវិធីខ្មែរយើងទេពុកម៉ែបងប្អូនទាំងគ្នានេះគឺកម្មវិធីដែលខ្ញុំបានគូសនឹងអូខេកម្មវិធីនេះគឺ VF24 គឺកម្មវិធីខ្មែរយើងគឺយើងអាចធ្វើការរកលុយបានតាមរយៈការយើងចុចទៅគឺយើងដែលថាយើងមានលៀបសំណាងតែគឺយើងនឹងទទួលបានអ្វីដែលនេះគឺយើងធម្មតាអញ្ចឹងណាអូខេតើឥឡូវកុំឲ្យខាត់ពេលយូរយើងចូលទៅកាន់ Play Store ដើម្បីដំណើរកម្មវិធីមួយនឹងបងប្អូនគ្នាអូខេយើងវាយវាពីថា VF24 នេះគឺនៅខាងលើតែម្ដងអូខេគឺវានៅខាងលើនេះគឺពុកម៉ែបងប្អូនបងប្អូនគ្នាអាច search ទៅឬក៏អាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំតែម្ដងក៏បានដែរអូខេនេះគឺឈ្មោះមួយនេះពុកម៉ែបងប្អូនបងប្អូនគ្នាហ្នឹងហើយអញ្ចឹងខ្ញុំសូមអធិស្ឋានមកយកសារមានលវលផងឯណាមួយមានយកការងារច្រើនហើយសំទោសសម្រាប់ហ្គេមដែលខ្ញុំបានបង្ហាញពុកម៉ែបងប្អូនអ្នកគ្នាខ្ញុំអត់បានធ្វើការដកលុយដកអីអញ្ចឹងណាភាសាខ្ញុំអត់សូវមានពេលលេងទេខ្ញុំសូមអធិស្ឋានមែនទេពុកម៉ែបងប្អូនអ្នកគ្នាអូខេហ្នឹងហើយបើសិនខ្ញុំលេងគ្រប់ចំនួនដែលអាចដកលុយបានខ្ញុំនឹងធ្វើការដកលុយឲ្យពុកម៉ែបងប្អូនទាំងគ្នាមើលទាំងអស់គ្នាអូខេអត់អីទេគឺហ្គេមហ្នឹងសំខាន់គឺពុកម៉ែបងប្អូនទាំងគ្នាអាចលេងធ្វើការលេងទៅដកលុយទៅវាអត់បញ្ហាទេអូខេណ៎បើសិនជាខ្ញុំលេងគ្រប់មុនខ្ញុំអាចធ្វើការបង្ហាញពីរបៀបដកលុយឬកុំឲ្យថាខ្ញុំបោកចេះបោកចោះចេះតាមបង្ហាញគេចេះចោលដែរឃើញដកលុយអញ្ចឹងណាអូខេហ្នឹងហើយអ្វីដែលខ្ញុំបង្ហាញហ្នឹងគឺវាពិតជារើលុយបានមែនអញ្ចឹងទុកម៉ែបងប្អូនទាំងគ្នាព្យាយាមតិចតើព្យាយាមរត់តិចតិចតើសារតែខ្ញុំលវលការងារដកឃ្លាវាអត់បានអញ្ចឹងណាអូខេឥឡូវបិទវងកញ្ចក់តែប៉ុណ្្នឹងទេអញ្ចឹងយើងចូលមកសាច់រឿងយើងវិញតើឥឡូវខ្ញុំធ្វើការថយតែម្ដងនឹងថយទៅមើលអលៃនេះខ្ញុំនេះថត screen អូខេថត screen ទុកណ៎ហើយទៅពេលពុកម៉ែបងប្អូនបងប្អូនគ្នាចូលមកដល់ទម្រង់នេះគឺពុកម៉ែបងប្អូនគ្នាអាចជ្រើសរើសនេះភាសាអង់គ្លេសឬក៏ភាសាខ្មែរក៏បានដែរអូខេនៅកន្លែងនេះបើសិនជាពុកម៉ែបងប្អូនគ្នាចេះអង់គ្លេសជ្រើសយើសំទោសយកអង់គ្លេសទៅឬក៏ខ្មែរទៅអូខេអាស្រ័យលើពុកម៉ែបងប្អូនគ្នាទេអីទី2សម្រាប់អ្នកមានអាជីវកម្មអីដែរយើងអាចរើសកឡោនទី1នឹងបើសិនជាយើងគ្មានទេយើងអាចជ្រើសយកកឡោនទី2អ្វីដែលសំខាន់គឺយើងអត់មានយើងយកកឡោនទី2ហ្នឹងទៅយើងចុចកន្លែងកឡោនទី2ហ្នឹងទៅយើងចូលមកដល់ទម្រង់មុខទៀតអូខេនៅពេលមកដល់ទម្រង់មុខមួយនេះគឺសំទោសមកដល់កន្លែងទម្រង់មុខមួយនេះគឺយើងអាចចុចនៅកន្លែងនេះចុចធីកនៅកន្លែងហ្នឹងទៅអូខេចុចធីកឯងគឺយើងដាក់បំពេញឈ្មោះរបស់យើងទៅអូខេហើយកន្លែងនេះគឺកន្លែងលេខទូរស័ព្ទរបស់យើងអូខេលេខទូរស័ព្ទអានេះ password កន្លែងនេះ
យើងចុចនៅកន្លែងនេះកន្លែងធីកនៅកន្លែងនេះខ្ញុំគូសហ្នឹងហើយដល់ពេលពេញហើយពួកម៉ែបងប្អូនដល់ឲ្យចុចកន្លែងនេះទៅអូខេចុចនៅពេលកន្លែងហ្នឹងហើយគឺយើងចាំទទួលយកនេះកោតកោតផ្សារពីក្រុមហ៊ុនគេផ្ញើមកចូលអូខេនេះគឺយើងយកកោត6ខ្ទង់យកមកដាក់នឹងមកនៅពេលដែលបានកោតហើយចុចពាក្យនេះនៅពេលដែលពួកម៉ែបងប្អូនដល់គ្នាអត់ទាន់បានទេអាចចុចកន្លែងនេះម្ដងទៀតដើម្បីគេតម្លាក់កូដ6ខ្ទង់ផ្ញើសារតាមលេខទូរស័ព្ទដែលខ្ញុំឲ្យដាក់មិញអូខេហ្នឹងហើយហើយនៅពេលដែលបានហើយចុចកន្លែងកូដកន្លែងនេះទី1ហ្នឹងតើគឺយើងមកចូលដល់ទម្រង់នេះគឺចេះគឺយើងអាចអូខេហើយបានហើយងាយស្រួលហើយយើងចុចពាក្យ allow មួយទៅហ្នឹងហើយចុចតែប៉ុណ្្នឹងតើគឺជាការស្រេចអូខេនៅពេលដែលចូលទៅក្នុងកម្មវិធីហ្នឹងគឺងាយស្រួលទេអញ្ចឹងពួកម៉ែបងប្អូនបងគ្នាអាចចុចទៅកន្លែងកដោនេះទៅឬក៏អាចចុចកន្លែង tray 3នេះក៏បានដែរអូខេងាយស្រួលទេចុចអ្វីសំខាន់ចុចកន្លែងកដោហ្នឹងហើយចុចយកកន្លោនទី1អូខេហ្នឹងហើយអ្វីដែលខ្ញុំចង់បង្ហាញពួកម៉ែបងប្អូនបងគ្នាគឺនេះឃើញទេឃើញយើងឃើញរូបភាពទាំងអស់ហ្នឹងទេចឹងពួកម៉ែបងប្អូនបងគ្នាអាចចុចនៅរូបភាពមួយហ្នឹងអានេះគឺចុចហើយនៅពេលដែលយើងចុចហើយគឺលោតទម្រង់ចឹងនៅពេលយើងចុចអត់បានគឺវាលោតទម្រង់តុក្កតាយំចឹងអូខេឥឡូវខ្ញុំនឹងធ្វើការចុចឲ្យពួកម៉ែបងប្អូនបងគ្នាមើលថាម៉េចគឺយើងរកលុយសំទោសគឺយើងរកកាតម៉េចនៅក្នុងកម្មវិធីហ្នឹងអូខេឥឡូវនេះធ្វើការមើលពាណិជ្ជកម្មទៅដោយសារតែនេះវាត្រូវឲ្យមើលពាណិជ្ជកម្មណាណាយើងមើលបាន1 2វាឲ្យមើលពាណិជ្ជកម្មហើយអូខេហ្នឹងហើយគឺងាយស្រួលទេហើយយើងថយវិញមកហើយយើងចុចពាក្យថាអូខេឃើញវាដាក់កាតស្មាតហើយពួកម៉ែបងប្អូនដល់គ្នាហ្នឹងហើយដាក់កាតស្មាតហ្នឹងមកគឺយើងអាចនិយាយទៅវាដាក់កាតស្មាតហ្នឹងមកយើងអាចចុចពាក្យថាអូខេទៅគឺយើងចាំទៅនេះឲ្យវាកដោនេះលោតអូខេលោតហ្នឹងទៅគឺយើងចាំមើលបើសិនលោតតុក្កតាយំគឺអត់ទេអូខេនៅពេលលោតចេះគឺអត់ទេហ្នឹងហើយយើងដើររទៀតទៅឬក៏យើងអាចឆ្លើយនឹងសំណួររបស់គេក៏បានដែរតែឡើយខ្ញុំមើលថាណាកាតកាតបានហើយខ្វែងចោលទៅយើងចុចទៅចុចពីអូខេទៅមានសេខាតស្អីអញ្ចឹងណាមានច្រើនណាពុកម៉ែបងប្អូនអ្នកគ្នាមានកាតច្រើនតែយើងនិយាយទៅបើសិនជាបានគោយើងអណាអានេះគឺរង្វាន់កាហ្វេ Amazon 1កំប៉ុងអូខេយើងចុចទៅយើងចុចមួយណាបានមួយណាយកមួយហ្នឹងកុំបាច់ទឹកខ្វល់អូខេបើសិនជាអត់បានអាហ្នឹងលើសំណាងរបស់យើងដែរអញ្ចឹងណាចឹងកម្មវិធីហ្នឹងអាចដំឡើងនៅក្នុង Android ក៏បាន iOS ក៏បានដែរគឺអត់ប្រកាន់ទេអូខេហ្នឹងហើយចឹងជាមួយការបង្ហាញគឺខ្ញុំបង្ហាញតែប៉ុណ្្នឹងទេសម្រាប់ឲ្យពួកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនាទាំងអស់គ្នាអូខេខ្ញុំសាមញ្ញខ្ញុំនេះបានចុចបាននេះមួយនេះកន្លោនទី2គឺយើងនៅពេលយើងបាននេះអូខេគ
គេបញ្ចុះតម្លៃ10%លើអង្ករម្លិះ6ខែណានេះខ្ញុំមានពេលណាទៅទិញអង្ករម្លិះម្លោយណាអូខេនៅថ្ងៃនេះមានអ្នកត្រូវច្រើនតែអ្នកនរអ្នកគ្នាអូខេនេះរង្វាន់ទឹកប្រាក់វាមានចាប់ពី2000ខ្មែរអញ្ចឹងណាមានច្រើនតែហើយមានការទូរស័ព្ទក៏មានវត្តនិយាយទៅគឺមានអ្នកលេងច្រើនអ្នកនរអ្នកគ្នាមិននិយាយទៅមិនមែនតែយើងលេងទេគឺមានសមាជិកគេលេងច្រើនណាអូខេហ្នឹងហើយគឺវីដេអូហ្នឹងគឺការចែករំលែកគឺមានតែប៉ុណ្្នឹងអូខេបើសិនជាមានកំហុសខុសឆ្គងកន្លែងណាសូមអធ្យាស្រ័យសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាផងអូខេសំទោសពុកម៉ែបងប្អូនទាំងគ្នាដោយសារតែជីកហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ